ក៏សូមគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមចូលចិត្តតាមដាននៅតម្រុយវីដេអូឆ្នោតយួនប្រចាំថ្ងៃហើយក៏សូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការចូលមកកាន់ការអោយតម្រុយឆ្នោតយួនរបស់ Channel តំបន់ឆ្នោតយើងខ្ញុំបាទថ្ងៃនេះ admin ក៏មានលេខតម្រុយហេងៗនិងល្អៗសម្រាប់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ត្រឹមថ្ងៃទី10ខែ6 2026នេះផងដែរហើយមុនឈានទៅដល់ការអោយតម្រុយរបស់ admin ក៏សូមចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាចុច like និងសញ្ញាជាវនិងចុចរូបកណ្ដឹងនៅក្រោមតម្រុយរបស់ admin ផងដើម្បីមានភាពងាយស្រួលសម្រាប់ការតាមដាននៅតម្រុយរបស់ admin បានជាប្រចាំថ្ងៃហើយក៏ដូចជាជួយផ្ដល់កម្លាំងចិត្ត admin ស្វែងរកលេខនិងធ្វើតម្រុយសម្រាប់ជូនបងប្អូនទាំងអស់គ្នាទស្សនាទៅសងសំណាងលេខចឹងក៏មកពុកម៉ែបងប្អូនទាំងអស់គ្នារងចាំខាត់ពេលវេលាយូរយើងចូលទៅកាន់តម្រុយថ្ងៃនេះរបស់ admin បាទសម្រាប់ថ្ងៃនេះ admin បញ្ជាក់ជូនបងប្អូនមានដូចជាខ្ទង់អូស2លេខហើយនិង3លេខបាទហើយចំពោះខ្ទង់អូសចំពោះខ្ទង់អូស admin មាន2គ្រាប់សម្រាប់ជូនបងប្អូនទាំងអស់គ្នាមានដូចជា0កុដអូសហើយនិង50អូសបាទហើយនឹងចំពោះ2លេខចំពោះ2លេខមាន4គ្រាប់សម្រាប់ជូនបងប្អូនទាំងអស់គ្នាមានដូចជា05 13 49ហើយនិង58បាទហើយចំពោះ3លេខចំពោះ3លេខមាន2គ្រាប់សម្រាប់ជូនបងប្អូនទាំងអស់គ្នាមានដូចជា871គុណនិង428គុណបាទឥឡូវតម្រុយរបស់មានសម្រាប់ថ្ងៃនេះក៏បានឈានដល់ទីបញ្ចប់ជាចុងក្រោយក៏សូមថ្លែងអំណរគុណបងប្អូនទាំងអស់គ្នាដែលខំចំណាយពេលវេលាដ៏មានតម្លៃខំតាមដាននៅតម្រុយរបស់មានសម្រាប់ថ្ងៃនេះតាមដល់ចប់មានក៏សូមជូនពរបងប្អូនទាំងអស់គ្នាបានយកលេខតម្រុយ2លេខលេខអូសនិង3លេខផ្សំសំណាងក៏សូមហេងហេងនិងចំចំទាំងអស់គ្នាចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចាំជួបគ្នានៅតម្រុយថ្ងៃស្អែកនោះទៀតរបស់មានក៏សូមគោរពហើយនឹងជម្រាបលា។